មាសបានឡើងទៅបំបែកតម្លៃខ្ពស់បំផុតថ្មីទៀតហើយនៅថ្ងៃនេះបាទស្វាគមន៍បងប្អូនទាំងអស់គ្នាមកជួបខ្ញុំបាទងីខេងនៅក្នុងវីដេអូថ្មីសម្រាប់បងប្អូនដែលមិនទាន់មានគណនីទិញលក់ហាងឆេងមាសអាចធ្វើការបើកគណនីតាមរយៈខ្ញុំបាទបានដើម្បីមានឱកាសទាញយកប្រាក់ចំណូលអំពីទីផ្សារហាងឆេងមាសទាំងអស់គ្នានៅក្នុងថ្ងៃទី14ខែ1ឆ្នាំ2026នេះមាសបានបើកផ្សារនៅក្នុងតម្លៃ4591ដុល្លារនៅក្នុងមួយអោនស្មើនឹង5531ដុល្លារនៅក្នុងមួយតម្លឹងបើគិតត្រឹមម៉ោង12ថ្ងៃត្រង់នេះមាសបានឡើងរហូតដល់តម្លៃ4439ដុល្លារនៅក្នុងមួយអោនស្មើនឹង5589ដុល្លារនៅក្នុងមួយអោនយើងឃើញថានៅក្នុងសប្តាហ៍នេះមាសនៅតែឡើងជាបន្តបន្ទាប់ហើយមិនមានការធ្លាក់ចុះជា correction អីខ្លាំងទេគឺមានតែធ្លាក់ចុះតែបន្តិចបន្តួចប៉ុណ្ណោះដូច្នេះហើយពិបាកនៅក្នុងការយើងរកឱកាសក្នុងការចូលទិញមាសមែនទែនប៉ុន្តែបងប្អូននៅតែអាចមានឱកាសនៅក្នុងការត្រៀមលក់មាសអាចជាខ្លីៗបានបងប្អូនមិនទាន់មានគណនីអាចធ្វើការបើកគណនីដើម្បីទទួលបានឱកាសលក់មាសឬក៏ទិញមាសនៅពេលដែលមានឱកាសល្អចូលមកដល់កុំភ្លេចរងចាំមើលទាំងអស់គ្នាទៀតថាតើតម្លៃមាសនៅតែបន្តហក់ឡើងទៅដល់តម្លៃប៉ុន្មានហើយអាចធ្លាក់ចុះមកវិញមកដល់ត្រឹមតម្លៃប៉ុន្មានបងប្អូនអាចជួយនៅក្នុង Channel Telegram និង Follow Page Facebook ផ្លូវការរបស់ខ្ញុំបាទបានដើម្បីទទួលបានព័ត៌មាន update ថ្មីៗបំផុតផងដែរ។